ខ្ញុំសូមផ្ញើសារជូនដល់បងប្អូនជាពលរដ្ឋយើងនៅក្រៅប្រទេសនិងក្នុងប្រទេសឲ្យបានជ្រាបបាទខ្ញុំសូមសំអនកាយរកដល់អស់លោកស្រីអភិទោសណាខន្តីដល់យើងខ្ញុំបាទខន្តីអភិទោសដល់យើងខ្ញុំពីបញ្ហាប្រទេសជាតិយើងទាំងអស់គ្នាគឺថាមានបញ្ហាចម្រុងចម្រាស់បាទជាធ្ងន់ធ្ងរបាទយើងដឹងទាំងអស់គ្នាហើយថាមកខាងចង់បានឲ្យទៅបោះឆ្នោតមកខាងទៀតមិនចង់បានឲ្យទៅបោះឆ្នោតណាគឺប្រតិការបាទហើយអភិវនីឲ្យបងប្អូនប្រជាពលរដ្ឋយើងនៅក្នុងស្រុកមិនឲ្យចូលរួមបោះឆ្នោតហើយដូច្នេះអ្វីដែលខ្ញុំសូមផ្ញើសារជូនចំពោះបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់នេះសូមឲ្យអស់លោកលោកស្រីប្រិយមិត្តយកទៅពិចារណាទាំងអស់គ្នាថាតើយើងធ្វើប្រកាសប្រកបប្រកាសរៀបនេះតើយើងធ្វើនេះត្រូវឬខុសហើយយើងចំណេញឬខាតនេះខ្ញុំសូមជម្រាបអស់លោកលោកស្រីថាគណៈបកប្រជាជនគេនឹងបោះឆ្នោតហើយឥឡូវនឹងមានដល់ទៅ20គណៈបកទៀតបាទ20គណៈបកដែលចុះឈ្មោះចូលរួមបោះឆ្នោតជាបេក្ខជនតំណាងនេះនៅជាបេក្ខជនសភាឬជាបេក្ខជននយោបាយរដ្ឋមន្ត្រីអាណត្តិបាទទី6នេះអញ្ចឹងការយើងប្រកបប្រកាសថាមិនឲ្យទៅបោះឆ្នោតឲ្យនៅផ្ទះឈ្នះឯងនេះគឺថាយើងដឹងហើយថាអន្តរជាតិគាត់សង្ឃឹមទៅលើអន្តរជាតិតើអន្តរជាតិកន្លងមកបានធ្វើអីខ្លះដល់បងប្អូនប្រជាពលរដ្ឋយើងបានចំណេញអីខ្លះហើយណាអន្តរជាតិគ្មានបានដាក់កម្រៀបអីធ្ងន់ធ្ងរណាមើលទៅខ្ញុំឃើញអន្តរជាតិគ្រាន់តែមានការគម្រាមកំហែងណាដាក់គម្រាមបន្តែគណៈបកប្រជាជនដែលជាគណៈបកចោលប្រៃមកទីនេះវាអត់ស្ដាប់ទេវាអត់ស្ដាប់ទេវាធ្វើហើយថាវាធ្វើហើយវាបោះឆ្នោតហើយណាបងប្អូនណាវាធ្វើហើយវាបោះឆ្នោតហើយហើយដូច្នេះកាលណាបោះឆ្នោតហើយយើងដឹងថាប្រទេសទាំងអស់មានរាប់រយប្រទេសអញ្ចឹងនៅក្នុងសកលលោកនេះយើងមានរាប់រយប្រទេសអញ្ចឹងកាលណាយើងមានការបោះឆ្នោតរួចរាល់ហើយវាមានប្រទេសខ្លះគេចំពោះមានប្រទេសខ្លះគេមិនទទួលស្គាល់មានប្រទេសខ្លះគេទទួលស្គាល់អញ្ចឹងមានការប្រឡងបន្ទាស់គ្នាដដែលវាទាញបណ្ដាយក្នុងរយៈ5ឆ្នាំឬ10ឆ្នាំទៅមុខទៀតអញ្ចឹងអស់លោកលោកស្រីប្រិយមិត្តទាំងអស់មេត្តាខន្តីឲ្យទោសដល់យើងខ្ញុំសូមអំពាវនាវខ្ញុំសូមប្រកាសជូនដល់បងប្អូនប្រជាពលរដ្ឋយកទៅប្រជាជនទាំងអស់គ្នាថាអ្នកដែលចូលរួមបោះឆ្នោតណាមាន20ឆ្លាយប្រទេសនេះតែមាន20ឆ្លាយគណៈបកនេះគឺជាគណៈបកនឹងហើយដែលជាគណៈបកអាយ៉ងឬជាគណៈបកការរៀបចំរបស់គណៈបកប្រជាជនហើយដូច្នេះខ្ញុំសូមជម្រាបហើយជម្រាបទៀតថាមិនអាចយកជ័យជំនះពីគណៈបកប្រជាជនបានទេបាទមិនអាចយកជ័យជំនះពីគណៈបកប្រជាជនបានទេយើងដឹងហើយថាគណៈបកសំគ្រោះជាតិគណៈបកប្រជាជនភ័យខ្លាចយ៉ាងខ្លាំងនៅឆ្នាំ2017ដែលយើងបោះឆ្នោតកន្លងទៅបោះឆ្នោតគុំសង្កាត់នោះគឺថាយើងឈ្នះបានរាប់ពាន់សង្កាត់បាទយើងបានជាង1000សង្កាត់ឥឡូវអញ្ចឹងគណៈបកប្រជាជនភ័យខ្លាំងមែនទែនយើងឃើញថាគណៈបកប្រជាជនចេះតែចុះអន់ថយបន្តិចម្ដងអញ្ចឹងជាដំណាក់កាលចុងក្រោយគឺគណៈបកប្រជាជនភ័យខ្លាចមែនទែនត្រូវតែរំលាយគណៈបកសង្គមជាតិមុននឹងរំលាយគណៈបកសង្គ្រោះជាតិគឺគណៈបកប្រជាជនដែលជាគណៈបកអតីតខ្មែរក្រហមនឹងបានទៅចាប់លោកគឹមសុខាបាទកណ្ដាលទៀតបាទពីគេហៅថារបស់គាត់ហើយដូច្នេះគឺថាទី1ទី2បានមករំលាយគណៈបកសង្គ្រោះជាតិបាទរំលាយគណៈបកសង្គ្រោះជាតិហើយបង្កើតឲ្យមានបញ្ហាប្រមុខរបស់នៅក្នុងស្រុកជាច្រើនមកហើយបាទយើងទាំងអស់គ្នាយើងមិនបាច់និយាយទេណាហើយដូច្នេះគឺថាបងប្អូនយើងទាំងអស់គ្នាយើងមិនអាចចូលរួមបោះឆ្នោតបានទេតែយើងក៏មិននឹកផ្ទះដែរយើងសូមអំពាវនាវដល់បងប្អូនសូមរួមជាតិយើងទាំងអស់នៅក្នុងស្រុកនិងក្រៅស្រុកមេត្តាធ្វើមហាបាតកម្មដើម្បីស
តម្លាក់ទៀងកតម្លាក់នាយករដ្ឋមន្ត្រីអីនេះឲ្យចុះចេញពីតំណែងជាដាច់ខាតនៅអាណត្តិទី6ឆ្នាំ2018នេះបាទនៅមុនថ្ងៃទី29ខែកក្កដាយើងធ្វើយ៉ាងណាដើម្បីឲ្យអន្តរជាតិគេនឹងចុះទៅជួយបងប្អូនប្រជាពលរដ្ឋខ្មែរយើងមកយើងគ្មានធ្វើអ្វីទេអន្តរជាតិគេអត់ចុះទៅជួយទេគេគ្រាន់តែដាក់គំនិតគេគ្រាន់តែគម្រាមកំហែងគេគ្រាន់តែកាត់ជំនួយគេគ្រាន់តែបង្កប់អដែងទឹកចាគេគ្រាន់តែរឹបអូសទ្រព្យសម្បត្តិតែមើលទៅឃើញថាគ្មានអតិពលទេអញ្ចឹងបងប្អូនទាំងអស់គ្នាត្រូវតែងើបឈរឡើងត្រូវតែក្រោកឈរឡើងនិងមើលតាមមហាបាតកម្មនិងទាមទារឲ្យអន្តរជាតិឃើញថាខ្មែរយើងមិនទុកចិត្តណាមិនបណ្តោយប្រទេសជាតិឲ្យធ្លាក់ទៅក្នុងកណ្ដាប់ដៃណាយួនហូជីមិនទេអញ្ចឹងយើងត្រូវតែជ្រងយកប្រទេសជាតិយើងឡើងវិញបងប្អូនខ្មែរក្រោកឈរឡើងទាំងអស់គ្នាក្រោកឈរឡើងក្រោកឈរឡើងទាមទារទាមកតម្លាក់នយោបាយរដ្ឋមន្ត្រីអីសម្បត្តិឯងឲ្យធ្លាក់ឲ្យស្ទាត់តែបាននៅមុនអាណត្តិនៅមុនបោះឆ្នោតថ្ងៃទី29ខែកក្កដានេះជាដាច់ខាតនេះខ្ញុំសូមអរគុណម្នាក់ហើយអរគុណបងប្អូនទាំងអស់គ្នាហើយសូមជម្រាបដល់បងប្អូនដែលជាមេបកចំនួន20បកនោះសូមបងប្អូនប្រកាសណាឡើងវិញនិងបងប្អូនគិតឡើងវិញតើបងប្អូនបោះឆ្នោតសម្រាប់អីមកកម្មបកប្រជាជនគណៈបកប្រិមកទីជារៀបចំការបោះឆ្នោតខ្លួនគេកោចោបោកខ្លួនគេបលិទ្ធិយាខ្លួនខ្លួនគេណាអ្នកសង្កេតការណ៍របស់ខ្លួនគេអ្នករាប់ត្រឹកឆ្នោតរបស់ខ្លួនគេអ្នកទទួលឈ្មោះបងប្អូនប្រជាប្រដ្ឋយើងរបស់ខ្លួនគេគេកម្រៀងកំហែងឲ្យបងប្អូនយើងទៅបោះឆ្នោតហើយដូច្នេះតើគណៈបក20គណៈបកនឹងតើសង្ឃឹមអីបោះឆ្នោតសំអាងអីអ្នកខ្ញុំសូមជម្រាបហើយខ្ញុំសូមសួរទៅបងប្អូនថាសំអាងអីដែលយើងបោះឆ្នោតឆ្នាំ2018នឹងយើងសំអាងអីបើយើងមិនឆ្លាក់ផងគេរៀបចំខ្លួនគេគេយកជ័យជំនះខ្លួនគេតើលោកសំអាងអីលោកសំអាងតបានៅពេលបោះឆ្នោតហើយលោកសំអាងនៅពេលធ្វើប្រកអានេះណាបាតកម្មមហាបាតកម្មនៅពេលបោះឆ្នោតហើយតើលោកសំអាងអីបើអន្តរជាតិថាប្រទេស100ឆ្លើយប្រទេស200ឆ្លើយប្រទេសគេទទួលស្គាល់ពទាហោថាគេទទួលស្គាល់10ប្រទេសឬ20ប្រទេសណាឬឬ30ប្រទេសចាស់យើងគិតមួយយើងតើយើងធ្វើអីបើគេទទួលស្គាល់ប្រកបនោះហើយយើងធ្វើអីគេកើតនេះហើយគឺសង្គ្រាមចិត្តសាស្ត្រនេះហើយគឺជាសង្គ្រាមជីវិតនេះហើយគឺសង្គ្រាមប្រជាពលរដ្ឋយើងត្រូវតែប្រឆាំងដាច់ខាតលោកខ្ញុំតខ្ញុំសូមប្រឆាំងដាច់ខាតបាទបងប្អូនប្រជាពលរដ្ឋបាទបងប្អូនដែលជាមានជំនឿតើទៅគណៈបកណាក៏ដោយបាទចង់មកឆ្នោតដើម្បីតំណាងគណៈបកប្រជាជនខ្ញុំសូមអំពាវនាវថាគណៈបកប្រជាជនគេយកជ័យជំនះគេយកជ័យជំនះនៅថ្ងៃទី29ខែកក្កដានេះគឺដាច់បាត់តែម្ដងណាលោកត្រូវចាំថ្ងៃដែលយើងមកឆ្នោតឆ្នាំ2013អត់ឡងទៅយើងធ្វើបាតកម្មយើងស្លាប់បងប្អូនប្រជាពលរដ្ឋខ្មែរណាហើយដូច្នេះពេលនេះជាដំណាក់កាលចុងក្រោយហើយបើយើងមិនហ៊ានធ្វើអ្វីមួយយើងនៅផ្ទះស្ទះឯងតើសុបិនយើងបានទេវាអត់បានទេវាអត់បានទេហើយយើងទៅបោះឆ្នោតហ្នឹងតើយើងបោះឆ្នោតស្ទះទេជាមួយគណៈបកប្រជាជនវាអត់ស្ទះទេលោកសំកោចោបគឺរបស់គេបាទជំនាញថាសង្កេតការគឺរបស់គេគឺជំនាញប្រជាពលរដ្ឋតាមភូមិតាមស្រុកតាមសង្កាត់បើបងប្អូនមិនទៅបោះឆ្នោតណាគេចោលប្រកាន់គេធ្វើទុកបុកម្នេញទៅបាត់យ៉ាងទាំងអស់ហើយដូច្នេះបងប្អូនដំណាក់កាលចុងក្រោយគ្មានអីក្រៅអំពីងើបឈរទៀងទាឬងើបឈរធ្វើមហាបាតកម្មទៀងកកគណៈបកប្រជាជនឲ្យស្ទាត់តែបាននៅក្នុងថ្ងៃទី28 29ខាងមុខនេះបាទសូមជម្រាបហើយជម្រាបទៀតបងប្អូនឲ្យទៅបោះឆ្នោតគឺបងប្អូនទៅធ្វើឲ្យគណៈបកប្រជាជនគម្រប់ប្រជាហើយគម្រប់ប្រជាហើយមកបងប្អូនសង្ឃឹមទៅលើអន្តរជាតិបើបងប្អូនសង្ឃឹមលើអន្តរជាតិបើបងប្អូនមិនធ្វើអន្តរជាតិក៏គេមិនអាចលុបដៃលើយើងដែរគេលុបដៃមកលើយើងយ៉ាងម៉េចបើខ្មែរគេយល់ស្របយល់ព្រមទៅបោះឆ្នោតទៅហើយហើយដូច្នេះគេអត់មកទទួលមកមកឬគេអត់មកទទួលអីតាធ្វើទុកមកម្លេងទីអានឹងគណៈបកប្រជាជនទេណាព្រោះគណៈបកប្រជាជនគេបាននិយាយហើយថា
មហាអំណាចអត់គោរពចិត្តអត់គោរពមនុស្សធម៌អត់គោរពសិលធម៌អត់គោរពអីទាំងអស់ហេតុដូច្នេះគេបាននិយាយហើយគណៈបព្វជិជនគេរឹងណាស់គេនៅតែបោះឆ្នោតចាំបងប្អូនត្រូវធ្វើយ៉ាងម៉េចបងប្អូនត្រូវទៅលើបងប្អូនត្រូវទៅលើខ្ញុំចង់បងប្អូននៅក្រៅប្រទេសបាទបងប្អូននៅក្រៅប្រទេសខ្ញុំសូមអំពាវនាវហើយអំពាវនាវទៀតបងប្អូនត្រូវតែងើបឈរឡើងដើម្បីសមបញ្ជាក់ឲ្យឃើញថាអន្តរជាតិត្រូវតែមើលត្រូវតែមើលឃើញជាពិសេសប្រទេសជប៉ុននិងអូស្ត្រាលីមេតាបើកភ្នែកម្ដងទៀតហើយគុំក្បត់សន្តិភាពរបស់ប្រជាពលរដ្ឋហើយក៏គុំក្បត់សន្តិភាពរបស់ខ្លួនឯងដែលខ្លួនឯងជាលទ្ធិប្រជាធិបតេយ្យពេញលេញនៅក្នុងស្រុកខ្លួនឯងនោះហើយនឹងមេតាគុំគុំក្បត់មកមេតាគុំគុំក្បត់ខ្លួនឯងនេះខ្ញុំសូមជម្រាបទៅដល់ប្រទេសជប៉ុននិងប្រទេសអូស្ត្រាលីបាទដែលជាប្រទេសមានលទ្ធិប្រជាធិបតេយ្យច្បាស់លាស់គេទទួលស្គាល់ថាប្រទេសជាមហាអំណាចជាប្រទេសឯករាជ្យជាប្រទេសមានមរតកភាពទឹកដីគ្រប់គ្រាន់ហើយដូច្នេះយើងត្រូវប្រុងយើងខ្ញុំសូមជម្រាបថាប្រទេសទាំងពីរនេះមេតាមេតាគុំក្បត់ឆន្ទៈខ្លួនឯងបាទខ្ញុំគំក្បត់ឆន្ទៈខ្លួនឯងនៅពេលបោះឆ្នោតថ្ងៃទី29ខែកក្កដាអញ្ចឹងបងប្អូនប្រជាពលរដ្ឋខ្មែរយើងទាំងអស់សូមមើលត្រឡប់មកអំពីការធ្វើមហាបាតកម្មជាពិសេសបងប្អូននៅក្នុងស្រុកបាទបងប្អូននៅក្នុងស្រុកបាទបងប្អូនមិនងើបទេពេលនេះបងប្អូននឹងស្លាប់ហើយបងប្អូនត្រូវគិតថាមាតុភូមិបងប្អូនត្រូវគិតថាមាតុភូមិយើងជាមហាសម្បូរមហារុងរឿងមហាអស្ចារ្យហេតុដូច្នេះបើបងប្អូនមិនងើបពេលនេះទេបងប្អូននឹងស្លាប់បងប្អូននឹងស្លាប់បាទហើយបងប្អូននៅក្រៅប្រទេសពេលនេះត្រូវតែជួយបងប្អូននៅក្នុងប្រទេសបាទត្រូវតែជួយលោកខុសតែអស់គ្នាឡើយធ្វើមហាបតកម្មលក្ខណៈនៅកន្លែងណានៅថ្ងៃណាធ្វើទៅបងប្អូនធ្វើទៅដើម្បីសរឆ្លុះបញ្ចាំងឲ្យសហអន្តរជាតិសហភាពអន្តរជាតិនិងសង្គមអន្តរជាតិនិងអង្គការសហជាតិគេមើលឃើញថាខ្មែរយើងមិនសុខចិត្តណាខ្មែរយើងមិនសុខចិត្តទេខ្មែរយើងទាំងអស់មិនសុខចិត្តទេដើម្បីឲ្យខ្មែរឲ្យអន្តរជាតិគេទទួលស្គាល់មានតែខ្មែរយើងទៅខំប្រឹងខ្លួនឯងខំលើកខ្លួនឯងគ្មានអ្នកណាយកអំណាចឬយកដេញទៅពីដែលយើងនឹងដាក់ជើងទៀតឲ្យយើងបានទេមានតែខ្លួនយើងទេសូមបងប្អូនប្រជាណាហើយប្រជាណាទៀតខ្ញុំសូមបន្ថែមហើយសូមបន្ថែមទៀតថាត្រូវតែធ្វើបាតកម្មបាទធ្វើមហាបាតកម្មយ៉ាងធំនៅក្នុងស្រុកខ្មែរនិងនៅក្រៅប្រទេសបាទហើយរឿងបងប្អូនដែលថានិតជាស្នះឯងបងប្អូនប្រជាណាឡើងវិញតើស្នះវាមិនហើយបងប្អូនទាំងអស់ច្បាស់បងប្អូនសង្ឃឹមថាបោះឆ្នោតឈ្នះតើស្នះវាមិនបើគណៈបកប្រជាជនគេហិតចំមកដល់ខ្លួនគេគាត់ចូលបងប្អូនគេអ្វីអ្វីខ្លួនគេទាំងអស់អញ្ចឹងវាអត់ឈ្នះទេចាំមានតែអស់ជំរឿនពេលនេះខ្ញុំសូមអង្វរសូមអំពាវនាវសូមស្នាតានជូនបងប្អូនប្រជាពលរដ្ឋខ្មែរយើងនៅក្នុងស្រុកនៅក្រៅស្រុកមេត្តាងើបឈរឡើងងើបឈរគំថាអូខ្ញុំញុះញង់ឲ្យបងប្អូនយើងងើបឈរបង្ហូរឈាមមិនមែនទេណាមិនមែនទេនេះគឺយើងមានសិទ្ធិជាងគេពីព្រោះអត់មានគណៈបកសង្គ្រោះជាតិបោះឆ្នោតនៅពេលនោះតើយើងទៅជ្រើសរើសយកគណៈបកណាបើយើងអត់មានគណៈបកសង្គ្រោះដែលយើងស្រឡាញ់តែគណៈបកដែលយើងស្រឡាញ់ដែលយើងចង់បានជាងមកជំនាញប្រទេសណាបងប្អូនតើយើងយកបាននេះយើងយកអត់បានអញ្ចឹងមានតែអស់ជំរឿនឲ្យមានតែធ្វើមហាបតកម្មប្រចាំបើបងប្អូនមិនព្រមលើពេលនេះគឺបងប្អូនស្រោមទៅតាមគណៈបកប្រជាជនហើយបងប្អូនស្រោមទៅតាមយុវរដ្ឋាភិបាលដែលកំពុងបានធ្វើសព្វថ្ងៃនេះហើយបាទសូមដល់ទីបញ្ចប់នេះសូមមេត្តាខន្តីអភ័យទោសដល់យើងខ្ញុំមានការខុសឆ្គងបន្តិចបន្តួចសូមមេត្តាខន្តីសូមប្រជាណាទីទីគោរពប្រាប់អានកាលកំណត់ពីការបោះឆ្នោតជាតិសម្រាប់អាណត្តិក្រោយនេះក៏កាន់តែខិតជិតដល់ពេលកំណត់ដែរតែគណៈបកសង្គ្រោះជាតិក៏នៅមិនទាន់មានតម្រុយជាក់លាក់ថានឹងបានចូលទៅរួមក្នុងការបោះឆ្នោតឬក៏អត់ទេនោះតែបើយូរទៅលើចរិតនារីឆានហ៊ុនសែនដែលបានខិតខំប្រើគ្រប់មធ្យោបាយដល់ថោកទាបសព្វយ៉ាងដូចជាចាប់លោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិទាំងមានអភ័យឯកសិទ្ធិ
ទាំងគ្មានការចាប់ខ្លួនពីតុលាការនិងបំពេញទូចាប់ទាំងកាស្រៀតដោយចោតលោកថាជាជនកម្ពុជាដើម្បីរំលាយគណៈបកសង្គ្រោះជាតិឌីរិឆានុនតែនបានបង្ខំចិត្តធ្វើរដ្ឋប្រហាររដ្ឋធម្មនុញ្ញជាច្បាប់កំពូលរបស់កម្ពុជាក៏ដោយក៏បុគ្គលនេះមិនញើសនឹងធ្វើដែរដូចជាធ្វើវិសោធនកម្មគណៈបកតាមរយៈយកគណៈបកប្រជាជនជាឯកបកក្នុងការរំលាយគណៈបកសង្គ្រោះជាតិដោយប្រើតុលាការជាឆ្នាំនៃគណៈបកប្រជាជនគឺចៅក្រមដែលជាបកប្រជាជននៃគណៈបកប្រជាជនឬហៅថាអតីតក្រមផ្នែកយានិញមកសម្រេចកាត់ក្តីរំលាយគណៈបកសង្គ្រោះជាតិនិងដាក់បញ្ញត្តិមិនឲ្យមន្ត្រីជាន់ខ្ពស់118រូបធ្វើនយោបាយក្នុងរយៈពេល5ឆ្នាំទៀតយើងសួរថាតើនាយរដ្ឋមន្ត្រីហ៊ុនសែនមានសិទ្ធិអំណាចអ្វីមកអនុម័តរំលាយគណៈបកសង្គ្រោះជាតិតាមទំនឹងចិត្តដូច្នេះបងប្អូនរួមជាតិនិងសហគមន៍មន្ត្រីជាតិក៏បានមើលឃើញដូចគ្នាដែរថាហ៊ុនសែនធ្វើបែបនេះព្រោះវាខ្លាចសន្ទុះប្រជាប្រិយភាពរបស់គណៈបកសង្គ្រោះជាតិនឹងអាចធ្វើឲ្យគណៈបកប្រជាជនចាញ់ឆ្នោតនៅអាណត្តិក្រោយនេះមិនខានម្ល៉ោះហើយនាយរដ្ឋាភិបាលហ៊ុនសែនដែលជាមនុស្សមានចិត្តអាត្មានិយមច្រឡោមខាមជាអ្នកលេងជើងកាងក៏រងល្បិចទុច្ចរិតប្រពៃយ៉ាងមករំលាយគណៈបកសង្គ្រោះជាតិនៅថ្ងៃទី16វិច្ឆិកាឆ្នាំ2017ឲ្យដល់នៅក្តីវិនិច្ឆ័យនេះឯងតែការពិតគណៈបកសង្គ្រោះជាតិរលាយឈ្មោះតែនៅលើក្រដាស់ទេឯការពិតជាក់ស្ដែងព្រលឹងនៃគណៈបកសង្គ្រោះជាតិបានកប់ជាប់ទៅក្នុងបេះដូងប្រជាពលរដ្ឋខ្មែរជាងមួយជំហានប្រទេសទៅហើយនឹងជាហេតុធ្វើឲ្យនាយរដ្ឋាភិបាលហ៊ុនសែនដេកមិនលក់នៅក្នុងស្ថានភាពដ៏ចម្រូងចម្រាសដែលគណៈនាយរដ្ឋាភិបាលហ៊ុនសែនបានខំរំលាយគណៈបកសង្គ្រោះជាតិដ៏សាហាវនិងបំពេញច្បាប់កំពូលរបស់ប្រទេសកម្ពុជានេះគឺជាការពុត 100% ជាសំណាងល្អនៅក្នុងលោកនេះមានប្រទេសច្រើនដែលមានសុភនិច្ឆ័យបានកាន់ជើងគណៈបកសង្គ្រោះជាតិថាជាគណៈបកដែលទទួលរងទុក្ខជរណកម្មនិងការបដន្តាទីគណៈបកឌីរិឆានហ៊ុនតែនហើយសហគមន៍អន្តរជាតិនេះមានសភភាពនៃប្រទេសទាំង170ប្រទេសហៅ IPU សហភាពអឺរ៉ុបអង្គការសហប្រជាជាតិនិងប្រទេសធំៗមានថារដ្ឋអាមេរិកកាណាដាជប៉ុនឥណ្ឌូនេស៊ីសភានៃប្រទេសអាស៊ានសុទ្ធតែបានជួយគ្រប់គ្រងគណៈបកសង្គ្រោះជាតិនិងលើកទឹកចិត្តគណៈបកដ៏ធំនេះតែទន្ទឹមនឹងការលើកទឹកចិត្តពីសហគមន៍អន្តរជាតិជាក៏ដោយតែជាអកុសលនៅលើផែនដីនេះនៅមានប្រទេសដែលមានមេដឹកនាំមិនគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យដូចជាប្រទេសកូមូនីមួយចំនួនមានប្រទេសរុស្ស៊ីយួនកូរ៉េខាងជើងនិងចិនដីគោកហើយនៅក្នុងចំណោមប្រទេសកូមូនីទាំងនេះមានប្រទេសចិនដីគោកនេះបានមកជួយគ្រប់គ្រងលីរិឆានហ៊ុនសែនយ៉ាងពេញមុខដែលជាហេតុធ្វើឲ្យលីរិឆានអតីតនាយកខ្មែរក្រហមនេះឡើងចាងលែងស្ដាប់មតិអន្តរជាតិនិងប្រទេសសេរីនានាក្នុងលោកនេះក៏តែសោះភាពរឹងតឹងរបស់ដេរីឆានហ៊ុនសែនមើលមិនឃើញពីផ្លូវសម្រោះសម្រួលជាមួយគណៈបកសង្គ្រោះជាតិតតែសោះគឺមានតែទិដ្ឋិមានះរឹងតឹងយកឈ្នះលើគណៈបកសង្គ្រោះជាតិដោយល្បិចកលរបៀបថោកក្រោមការឧបត្ថម្ភពីប្រទេសចិនកុម្មុយនីស្តតែប៉ុណ្ណោះសូមបងប្អូនពិចារណាលើពាក្យសម្ដីរបស់ដេរីឆានហ៊ុនសែនដែលបាននិយាយអង្វរពលករនៅរោងចក្របាវិតថ្ងៃទី9អូសភាមើលបាទ
តាមសម្ដីនេះបញ្ជាក់ឲ្យឃើញថាដេរីសានហ៊ុនសែនមានការផិតផ័យខ្លាំងទើបអង្គកកម្មកនៅតាមរួមចាក់ឲ្យជួយបោះឆ្នោតឲ្យគណៈបកខ្លួននោះលើសពីនេះដេរីសានហ៊ុនសែនបានចំណាយប្រាក់ដ៏ច្រើនដើម្បីទូកទឹកចិត្តកម្មកនឹងការខុបខិតជាមួយនឹងថៅកែរួមចាក់បង្ខំឲ្យកម្មកត្រូវតែចេញមកទទួលស្វាគមន៍ហ៊ុនសែនបើកម្មកណាមិនព្រមធ្វើតាមទីនឹងទទួលនូវទុក្ខវិបាកគ្រប់បែបយ៉ាងនេះបញ្ជាក់ឲ្យឃើញថាឆ្កែក៏ទុយឃ្វៀនមិននៅតែឃ្វៀនមិនអាចលាបានដាច់ខាតឬមួយទៅពីចាស់លោកថាត្រកូលសជាតិនិយាយតពូចដូច្នេះមនុស្សពីលដោយដែលថាហ៊ុនសែននេះមិនអាចកែចរិតបានដាច់ខាតចំពោះសម្ដីរបស់នាយរដ្ឋមន្ត្រីហ៊ុនសែនអង្គកកម្មកនៅបវត្តឲ្យជួយបោះឆ្នោតឲ្យគណៈបកប្រជាជននេះលោកសំរងស៊ីក៏បានរំលឹកដាស់តឿនឲ្យប្រជាពលរដ្ឋយល់អំពីល្បិចបោកប្រាស់របស់ហ៊ុនសែនដែលមានសេចក្តីថាតែនិយាយតែពីរឿងសន្តិភាពខ្លាំងខ្លាយរបស់បាទសន្តិភាពខ្លោខ្មោចសន្តិភាពទិសកោសន្តិភាពក្រោមការជាសង្កត់របស់បាទដែលប្រជារាស្ត្ររងគ្រោះស្រេចយំបាត់ដីធ្លីពីលួចប្រឆាំងពីរបបអត់គ្រប់គ្រងគ្រប់បែបយ៉ាងទាំងអស់នៅគាត់តែនិយាយនេះអត់ការងារធ្វើប្រជារាស្ត្រចំណាក់ស្រុករាប់លានអ្នកទៅស៊ីឈួរគេនៅប្រទេសជិតខាងមិនគិតដោះស្រាយអំពីបញ្ហាជីវភាពរស់នៅរបស់ប្រជារាស្ត្រស្រុកបរតិបាលគាត់ទៅពលរួយទេជាឈៀនទៅនៅប្រទេសជិតខាងគឺសុខចិត្តបើករួមចាក់យ៉ាងខ្លាំងនៅប្រទេសជិតខាងនៅឱកាសឆ្នាំនេះបងប្អូនអាចវិនិច្ឆ័យទៅលើបុគ្គលិកលក្ខណៈរបស់មេដឹកនាំទាំងពីរនេះបានហើយថាតើមួយណាបានគិតពីប្រទេសជាតិមាតុភូមិហើយមួយណាដែលគិតតែប្រយោជន៍ដល់ខ្លួនដោយពីសព្ទាមុនគឺបានជួនជាមជ្ឈបាយជួយមេដាកម្ពុជាយើងមានតែផ្លូវមួយទេគឺបងប្អូនរួមជាតិខ្មែរលោកគ្រប់ស្រទាប់ឋានៈត្រូវតែរួមរំគ្នាទម្លាក់នារីឆានុនតែនកុំឲ្យបានកាន់អំណាចតទៅទៀតបើបុគ្គលនេះនៅតែកាន់អំណាចមួយអាណត្តិទៀតមេដាកម្ពុជាយើងនឹងរលំរលាយឬក៏អាចធ្លាក់ទៅក្រោមមហាអំណាចគុំនេះដោយសម័យពលពតចំនួន3ឆ្នាំ8ខែនិង20ថ្ងៃនោះម្ដងទៀតមិនថាឡើយដូច្នេះនៅក្នុងនេតិខ្មែរក្រោកឡើងនេះខ្ញុំសូមអង្វរបងប្អូនព្រមចាំមើលថាបើគណៈបកសង្គ្រោះជាតិមិនមានវត្តមាននៅក្នុងបញ្ជីបោះឆ្នោតជាតិនៅក្នុងខែកក្កដានេះទេសូមបងប្អូនរួមជាតិទាំងអស់គ្នាធ្វើពហិការកុំទៅបោះឆ្នោតគ្រប់គ្រងគណៈបកប្រជាជនឬគណៈបកណាមួយឲ្យសោះព្រោះគណៈបកណាមួយឈ្នះក៏ដោយក៏ដែលរាជានហ៊ុនសែនវាមិនឲ្យឈ្នះដាច់ខាតនៅត្រង់ចំណុចនេះបងប្អូនទាំងអស់ហើយខ្ញុំមិនបាច់បកស្រាយទេតែបើបងប្អូននៅតែមានអ្នកមិនព្រមយល់ពីមហាគ្រោះថ្នាក់របស់ជាតិយើងនេះទេយើងទាំងអស់គ្នានិងមាតាកម្ពុជាយើងនឹងត្រូវចប់ហើយសូមបងប្អូនចងចាំថាសម័យនេះជាសម័យគ្រោកលិចអំបែងអំដែតដូច្នេះផ្លូវមានតែមួយគឺយើងត្រូវតែធ្វើឲ្យអាពូជអំបែងនេះវាលិចទៅបាត់ដែរគឺជាតាកម្ពុជានៅយើងជាកូនចៅខ្មែរអាចមានជីវិតរស់នៅលើមាតុភូមិកំណើតរបស់យើងគ្រប់ជាបានពីចំបាតជាតិអង្គការវិទ្យុខ្មែរពិភពលោករៀបរៀងជូនបងប្អូនស្ដាប់ទីរដ្ឋមីនីសូតាសហរដ្ឋអាមេរិកដោយសេចក្តីគោរពរាប់អានក្នុងស្មោះសូមអរគុណសូមជម្រាបលា